ក៏នេះជាប់នៅក្នុងបច្ច័យ4យោញានេះកលនេះពោជាទីសេនាសនៈដ៏ប្រសើរព្រះសម្មាសម្ពុទ្ធជាបរមគ្រូទ្រង់ត្រាស់សម្ដែងថាជីវិតរបស់មនុស្សដែលរស់នៅបច្ចុប្បន្ននេះទាំងព្រះសង្ឃទាំងគ្រហស្ថត្រូវការជាប់ទាក់ទងនឹងបច្ច័យ4អត់មានជៀសរួចទេញោមញាតិតែកន្លងមកហើយញោមញាតិពុទ្ធបរិស័ទអើយតែលឺពីថាបច្ច័យ4ញោមញាតិគិតថាបច្ច័យ4នេះសម្រាប់តែប្រសង់ទេលោកប្រើប្រាស់ប៉ុន្តែក្នុងថ្ងៃនេះអាត្មាសូមពំគឺញោមញាតិឲ្យយល់អំពីបច្ច័យ4បច្ច័យ4នេះពាក្យថាបច្ច័យជាភាសាបាលីប្រែជាខ្មែរថាហេតុតែធ្វើឲ្យផលល្អក៏ប្រព្រឹត្តឡើងបានឲ្យផលអាក្រក់បាត់ទៅបងចាហើយបច្ច័យ4នេះជាប់ទាក់ទងនឹងជីវិតរបស់មនុស្សទាំងអស់នៅលើផ្នែកដីតែពីមុនមកញោមញាតិឲ្យតែនេះថាបច្ច័យ4ញោមញាតិក៏ឲ្យសម្រាប់តែប្រសង់ទេលោកប្រើប្រាស់ពីមុនគិតថាយ៉ាងផងនេះបានទេសនាថ្ងៃណាអាត្មាលើកពីបច្ច័យ4នោះមកសម្ដែងប្រាប់ដល់ញោមញាតិថាជីវិតរបស់មនុស្សទាំងអស់នៅលើផែនដីនេះទោះបីជាព្រះសង្ឃក្តីញោមញាតិពុទ្ធបរិស័ទក្តីត្រូវការទាក់ទងនឹងបច្ច័យ4ទាំងអស់ឬក៏មិនមែនសម្រាប់តែយើងអ្នកកាន់ពុទ្ធសាសនាទេឲ្យតែមនុស្សនៅលើផែនដីជៀសអត់រួចទេផងនឹងបានព្រះសម្មាសម្ពុទ្ធលោកសម្ដែងប្រាប់ថាបច្ច័យ4នេះពិសេសវិសាលប្រសើរណាស់មនុស្សអត់ជៀសរួចទេបច្ច័យទី1សម្រាប់ព្រះសង្ឃគឺត្រៃចីវរសម្រាប់ញោមញាតិគឺខោអាវសម្ពុទ្ធខោអាវក៏បច្ច័យទី2ព្រះសង្ឃគឺអាហារបិណ្ឌបាតសម្រាប់ញោមញាតិគឺមហូបចំណីបាយជាដើមបច្ច័យទី3គឺទីសេនាសនៈព្រះសង្ឃមានកុដិមានសាលាជាដើមដូចជាខំខាងនេះយោញាតឆ្លងកុដិដើម្បីប្រគេនព្រះសង្ឃធាតុបតីនឹងទីសេនាសនៈសម្រាប់យោញាតជាសម្បែងនេះបច្ច័យទី3បច្ច័យទី4ព្រះសង្ឃគឺភេសជ្ជៈញោមញាតគឺថ្នាំសម្រាប់ជាបារោគញោមញាតគិតមើលមកបច្ច័យ4យ៉ាងណាមួយដែលជារួយញោមមកដល់ណាដើរលេងខ្លួនទៅទេហ្នឹងត្រូវតែមានខោអាវសម្រាប់ញោមញាតថាព្រះសង្ឃត្រូវតែមានស្បង់ជ័យវរនេះអាត្មាសម្បជាប្រាប់ញោមញាតគ្រប់គ្នាទាំងអស់ថានឹងបច្ច័យ4គឺជារបស់ដែលសំខាន់បំផុតសម្រាប់ជីវិតរបស់មនុស្សរស់នៅក្នុងបច្ចុប្បន្ននេះបច្ច័យទី1គឺសម្ពុទ្ធខោអាវហ្នឹងយកមើលណាមានគ្រប់តែគ្នាទាំងអស់បច្ច័យទី2មកហូបអាហារមិត្រូវតែមានមកហូបអាហារទើបជីវិតរស់នៅហើយការស្រេកក្រៀនមកហូបអាហារនេះក៏ជារោគដ៏ធំបំផុតសម្រាប់មនុស្ស
ពុទ្ធលោកសំដែងថាជីកិច្ឆាបរមារោគាគ្មានរោគអ្វីដែលសាហាវដោយរោគក្លៀនទេបងរោគក្លៀនហ្នឹងក៏កាយសាហាវណាស់ញោមញាថារោគល្បេងរោគមហារីករោគអេដអីជាដើមហ្នឹងញោមថាហ្នឹងរោគធ្ងន់ប៉ុន្តែរោគនេះបើអ្នកណាកើតហើយដេកនៅលើគ្រែអត់ធ្វើអីកើតទេស្រែកងោយោយាយទៅអស់កម្លាំងបរិភោគអាហារក៏បានសម្រាប់រោគក្លៀននេះញោមញាតិតែក្លៀនណាយអត់នៅស្ងៀមទេបើគ្មានអាហារទេគឺត្រូវដើរលួចដើរផ្លាត់បោកប្រាស់ទេនៅក្នុងស្រុកក្នុងភូមិនឹងឲ្យគេកើតសេចក្តីភ័យខ្លាចរំជើបរំជួលព្រោះយើងអ្នកខ្វះអាហារហ្នឹងឯងទៅដើរផ្លាត់នេះណាអូកាយតែអត់បាយឲ្យកាយយកអត់ទេស្ងៀមស្រែកថ្ងោបានទេត្រូវតែដើររវល់ទៅសឹងអានេះសំខាន់ណាស់បច្ច័យទី2ណាហើយបច្ច័យទី3ផ្ទះសម្បែងគេហដ្ឋានញោមញាតិមើលដល់ណាទៅដេកកណ្ដាលវាលកើតដេកក្រោមម្លប់ឈើកើតក្រយ៉ាងម៉េចក៏ត្រូវតែមានតោមសសរស័យឈើដំសម្បករនាបរស័យចិញ្ចៀនស្លាក់ដំបូលប្រក់ស្លាក់ជ្រៅកោតដែរណាសំខាន់គឺសម្រាប់năm chia ba rô nhôm nhiên mới đàn là ná chưa hết đây chăm ở vị chia ai những ọt thể cho là chư có ba bên mông tay túi ta nâu rộng năm ba ra thay vì nó lên ai yêu mà lên là phải nâng còn bắt rô kia nâng bò ngay vật hộ quân gia ngay sầm khăn bổng con cái vật hộ quân gia này mà nô nào lơ lô cái học nè ráng miền trập sầm bạc miền và thâu buôn giang mình chưa đời ra tiết rau ăn bàn để bắt à nhẹ đại cái rau trập sầm bạc nước bàn chưa đời bò rì bò ô hi pra mình hai nâng nhẹ đã bắt à rauព្រឹកខ្វះល្ងាចបានល្ងាចខ្វះព្រឹកបានថ្ងៃនេះខ្វះអីសម្បត្តិអមនុស្សមានតែគ្នាសួរថាហេតុអីបានជាអ្នកខ្លះគេរកទ្រព្យសម្បត្តិបានច្រើនខ្លះទៀតរកទ្រព្យសម្បត្តិបានតិចព្រះសម្មាសម្ពុទ្ធលោកប្រាប់ហេតុអ្នកដែលគេរកទ្រព្យសម្បត្តិបានច្រើនមកពីគេមានបញ្ញាញោមញាតិមានបញ្ញាអ្នកដែលសត្វសោយទ្រព្យសម្បត្តិរកមិនបានជាមិនគ្រប់គឺមនុស្សអត់មានបញ្ញាទេនេះហេតុផលដែលព្រះសម្មាសម្ពុទ្ធលោកសម្ដែងប្រាប់អាស្រ័យនេះបានជាពុទ្ធសាសនាព្រះសម្មាសម្ពុទ្ធលោកបង្រៀនមនុស្សឲ្យសន្សំបញ្ញាកើតមានដល់មនុស្សគ្រប់រូបទាំងអស់ដោយការសិក្សារៀនសូត្រចម្រើនបញ្ញារបស់មនុស្សឲ្យកើតមានទៅច្រើនដូចពាក្យថាបញ្ញានេះជាភាសាបាលីភាសាសំស្ក្រឹតថាប្រាជ្ញាខ្មែរយើងនិយាយទាំងពីរថាបញ្ញាក៏និយាយប្រាជ្ញាក៏និយាយតែអត់បានយល់អត្ថន័យជាខ្មែរថាម៉េចទេពាក្យថាបញ្ញាឬប្រាជ្ញានេះប្រែជាខ្មែរថាសេចក្តីស្គាល់សេចក្តីដឹងរបស់បវត្ថុសពបែបសត្វយ៉ាងគេហៅបញ្ញាអ្វីដែលមិនស្គាល់អានោះអត់មានបញ្ញាទេនេះបញ្ញាហ្នឹងស្គាល់ហេតុស្គាល់ផលស្គាល់សពស្គាល់ទុក្ខព្រោះអាក្រក់ល្អដល់ជាទូបញ្ញា
នេះព្រះសម្មាសម្ពុទ្ធលោកប្រាប់ញោមញាតិទាំងឡាយគ្រប់គ្នាថាអ្នកដែលមានទ្រព្យសម្បត្តិបរិបូរណ៍ច្រើនគឺមកពីគេមានបញ្ញាព្រោះតែអ្នកអត់បញ្ញាហើយរកអត់គ្រប់ទេញោមញាតិមិនចាំមើលដំណើរឆ្ងាយទេឲ្យញោមញាតិមើលទៅក្នុងស្រុកនឹងបងស្រុករបស់ញោមញាតិហ្នឹងបងស្រុកកោះធំណាស់ញោមញាតិមើលទៅមនុស្សអត់ស្មើណាស់ទេខ្លះបានធ្វើមន្ត្រីរាជការឬជាអ្នកជំនួញជួនប្រែលក់ដូរអីទៅគេមានបញ្ញាហ្នឹងគេរកទ្រព្យសម្បត្តិបានគេសាងជីវិតគេឲ្យបានសុខបានព្រោះបញ្ញាហ្នឹងឯងអ្នកអាត្មាសូមបញ្យល់ញោមញាតិឲ្យយល់ទៅតាមពុទ្ធដីការបស់ព្រះពុទ្ធលោកឲ្យបំបត្តិសេចក្តីល្ងងសេចក្តីល្ងងនោះបាត់ព្រោះយើងរៀនសូត្រតែមករៀនអត់បាត់ទេបងនៅតែចឹងឯងពុទ្ធសាសនាសម្បត្តិដែលខ្ពង់ខ្ពស់ជាងគេគឺបញ្ញាធ្វើរបស់ព្រះពុទ្ធមាន3លំអទី1គឺសិលលំអទី2គឺសមាធិលំអទី3គឺបញ្ញាមានតែ3ប៉ុណ្ណាឯងនេះព្រះពុទ្ធសាសនាបានព្រះពុទ្ធលោកបញ្រៀនបរិស័ទក៏ឲ្យសន្សំបញ្ញាប៉ុន្តែបញ្ញានេះវាមាន2បញ្ញាជាលោកយៈនិងបញ្ញាជាលោកុត្តរៈបញ្ញាលោកុត្តរៈគឺបញ្ញារបស់ព្រះអរិយជនព្រះអរហន្តបញ្ញាលោកចាក់ធ្លុះទៅក្នុងសច្ចធម៌យល់ដឹងក្នុងសច្ចធម៌បងសម្រាប់បញ្ញារបស់ញោមញាតិគេហៅលោកយៈបញ្ញាគឺបញ្ញាដែលយើងចេះដឹងធ្វើការរកស៊ីឲ្យជាប់ជាពាក្យក្នុងជីវិតបច្ចុប្បន្នហើយលោកយៈបញ្ញាសម្រាប់ព្រះអរហន្តគេហៅលោកុត្តរបញ្ញាបញ្ញាដែលខ្ពស់ជាងលោកយៈឲ្យលោកប្រមាលឃើញសច្ចធម៌បងនេះសូមឲ្យញោមញាតិជ្រាបអ្នកដែលទៅកាន់ព្រះនិព្វានបានតែលមានបញ្ញាដ៏ខ្ពស់ខ្ពស់លោកុត្តរបញ្ញាហ្នឹងបងដោយព្រះសម្មាសម្ពុទ្ធលោកសម្ដែងសច្ចធម៌អរិយសច្ចហ្នឹងប្រាប់ដល់ពួកបញ្ចវេគីទាំង5ហ្នឹងដល់អញ្ចឹងព្រះអញ្ញត្តកុដេញបញ្ញាលោកពោវិស័យលោកជាព្រះអរហន្តលោកចាក់ធ្លុះក្នុងសច្ចធម៌ដល់កាលណាចប់ហើយព្រះអញ្ញត្តកុដេញលោកពលឺនៅអូទានវិជ្ជាតែយ៉ាងកេញចេសមុទយៈធម្មងសัพពន្ទាំងនិរោធធម្មន្ទេអញ្ចឹងតែធម្មជាតិណាមួយមានកិរិយាកើតហើយធម្មជាតិទាំងអស់នោះនឹងរលត់ទៅវិញជាធម្មតានេះសច្ចធម៌គឺយល់ចឹងច្បាស់ចឹងក្នុងបញ្ញវគិ5នៅមានអញ្ញត្តកុដេញដែលចាក់ឆ្លុះក្នុងធម៌មុនគេទាំងអស់ក៏បានលោកស្រែកយ៉ាងកេញចេសមុទយៈធម្មងសัพពន្ទាំងនិរោធធម្មន្ទេក្នុងពេលនោះព្រះសម្មាសម្ពុទ្ធជាបរមគ្រូលោកភ្ញាក់តែលោកភ្ញាក់យ៉ាងថាអញ្ញាសិវត្តពោកោដេញោអញ្ញាសិវត្តពោកោដេញោលោកថាអូកូនដេញញាក់ចេះដឹងហើយណូអូលោកសាកូនដេញញាក់ចេះដឹងហើយណូយល់នៅសច្ចធម៌មនុស្សក្នុងលោកនៅចម្ពោះទ្វីបនៅឥណ្ឌាមានព្រះអញ្ញត្តកុដេញដែលយល់សច្ចធម៌មកទេធម្មជាតិអត់តកើតហើយមានការរលត់ទៅវិញធម្មតាពុទ្ធលោកលិនព្រះអង្គនោះទៅសើទៅអូកូនដេញញាក់ចេះដឹងទៅហើយណូបើនេះក៏បញ្ញាជាលោកុត្តរៈសម្រាប់ញោមញាតិបរិស័ទគឺថាបញ្ញាជាលោកយៈបញ្ញានោះសម្រាប់រោគរបស់ទ្រព្យចិញ្ចឹមជីវិតខ្លួនឲ្យបានសុខសួស្តីអរិយសម្បត្តិលោកយៈនេះគឺ
ដែលមនុស្សត្រូវការពឹងពោអាស្រ័យហ្នឹងអ្នកកាន់ពុទ្ធសាសនាយោធាបានសម្រេចប្រយោជន៍3ប្រយោជន៍ទី1គឺប្រយោជន៍ក្នុងលោកីនេះថាទិដ្ឋធម្មិកតប្រយោជន៍បច្ចុប្បន្នដែលមនុស្សត្រូវការពឹងត្រូវការអាស្រ័យមុនគេទាំងអស់គឺទ្រព្យសម្បត្តិវត្ថុ4យ៉ាងហ្នឹងឯងចុះយើងនិយាយជីវិតយើងបើអត់វត្ថុ4យ៉ាងនោះរស់មិនកើតអានេះគេហៅទិដ្ឋធម្មិកតប្រយោជន៍បច្ចុប្បន្នដែលយើងត្រូវការពឹងអាស្រ័យឲ្យជីវិតរស់នៅក៏ប្រសើរបានទី2ប្រយោជន៍ក្នុងឋានសួគ៌ទេវតាទី3ប្រយោជន៍ក្នុងព្រះនិព្វានយើងអ្នកកាន់ពុទ្ធសាសនាត្រូវបានប្រយោជន៍3យ៉ាងហ្នឹងអំពីពុទ្ធសាសនាតែមុនដំបូងឲ្យយោធាធ្វើម៉េចឲ្យសម្រេចប្រយោជន៍ជាលោកីឲ្យមានទ្រព្យមានសម្បត្តិបរិបូរណ៍ប្រើប្រាស់ក្នុងជីវិតរបស់យើងក៏កុំឲ្យខ្វះខាតទើបជីវិតរបស់យោធាមានសុភៈមានគុណសេរីសុខស្ដីព្រោះទ្រព្យសម្បត្តិហ្នឹងឯងសូមយោធាជ្រាបចឹងរួចយោធាអាចយកទ្រព្យសម្បត្តិដែលលើសអំពីការប្រើប្រាស់របស់ខ្លួនយកទៅធ្វើទានយកទៅសាងកុសលផ្សេងគឺទ្រព្យហ្នឹងគេថាអមិសទានដោយយកប្រគេនបច្ច័យ4ប្រសង់ហើយអានឹងគាត់គង់ខ្លួនឯងបច្ច័យ4ហ្នឹងឯងជាដើមជាទុនដើម្បីនឹងទៅកាន់លោកខាងមុខបានឋានសួគ៌ស្លាប់ទៅកើតទេវតាហើយនឹងទៅកាន់ព្រះនិព្វានបានបើមិនមានទ្រព្យសម្បត្តិនឹងទេអត់មានទុនទៅរួចទេយោធាយកឃើញទេសំបីប្របាទស្រីវេស្សន្តរដែលលោកសាមបារមីមានទាននៅបារមីមួយគឺលោកលះបង់ទ្រព្យសម្បត្តិធ្វើជាទុនទានតាមទុនដើម្បីការត្រាស់ដឹងណាបានថាវត្ថុ4យ៉ាងនេះប្រសើរណាស់សូមឲ្យយោធាធ្វើម៉េចឲ្យទ្រព្យសម្បត្តិនឹងបានបរិបូរណ៍សម្រាប់ពឹងពាក់អាស្រ័យប្រាថ្នាក្នុងជីវិតដែលរស់នៅហ្នឹងហេតុតែសបញ្ញាតែយោធាអត់បញ្ញារកអត់គ្រប់ទេបើគាត់ជារងទុក្ខនឹងជីវិតហ្នឹងហើយយោធាគឺមកយើងអ្នកកាន់ពុទ្ធសាសនាយោធាមានតែយល់ទៅពុទ្ធលោកបញ្យល់អំពីជីវិតរបស់ព្រះយើងឲ្យយើងរស់នៅដោយស្រួលបែបណាយើងអត់យល់ទេយោធាជ្រះថ្លានឹងពុទ្ធចេះជ្រះថ្លាទៅមិនដឹងថាពុទ្ធលោកទូលមានព្រានបដៅយ៉ាងណានោះអត់ដឹងទេបានកម្មវិធីបុណ្យថ្ងៃនេះអាត្មាមិនលើកគោលធ្វើណាដែលវែងឆ្ងាយទេលើកគោលធ្វើដែលជាប់ទាក់ទងនៅទីសេនាសនៈទីកត់នឹងក្នុងបច្ច័យ4ឯងមកបញ្យល់យោធាឲ្យយល់ច្បាស់ដែលអាត្មាសម្ដែងឲ្យថានៅក្នុងស្រុកកោះធំនេះមនុស្សមានអត់ស្មើនេះទេមនុស្សដូចគ្នាបានអត់ស្មើនេះទេបានជាកើតជាមនុស្សហើយប្រពុតថាមានមនុស្ស4ពូមនុស្សទី1គឺមនុស្សទេវតាណាយោធាទេវតាគេមានសិលគេមានទ្រព្យសម្បត្តិប្រើប្រាស់គ្រប់គ្រាន់ព្រោះទេវតាក្នុងឋានសួគ៌លោកប្រើប្រាស់សម្បត្តិទ្រព្យដូចតែមនុស្សចឹងដែរអញ្ចឹងបានមនុស្សទី1ថាមនុស្សសទេវព្រោះមនុស្សមានសិលមានទ្រព្យសម្បត្តិគ្រប់គ្រាន់ទាំងអស់គាត់ពុកប្រើប្រាស់ជាជីវិតប៉ុន្តែមហូបអាហាររបស់ទេវតាជាទៅទេយោធាមិនបបាក់ស្លោតតាមឲ្យយោធាតែទេវតាចង់មហូបអីលោកនឹកទៅមហូបនឹងកើតដែរឃើញទេទេវតាបរិភោគមហូបអីទៅញោមនេះដែរថាមនុស្សសទេវជាតិជាមនុស្សតែមានសិលតែបានយោធាមានសិល5ហ្នឹងហើយធ្វើឲ្យជីវិតរបស់ខ្លួនបានសុខសប្បាយព្រោះត្រូវប្រសម្បត្តិដូចជាទេវតាដែរមនុស្សទី2គឺពពុះទី2គឺមនុស្សសោរូបរាងកាយជាមនុស្សតែប្រព្រឹត្តធ្វើជាមនុស្សស្មើមិនខ្ពស់ដោយទេវតាទេមនុស្សប្រភេទទី3គឺមនុស្សសពេតតោ
ปุปราณในสาหาวนั้นโยมเนียนเพราะเวียนเสรเคลียนอาหารอัดเมียนอาหารไอ้บริโภคเตการนาบดามาชูปักเนี่ยไอ้ผมหูปะให้โยสักเนี้ยตัวบริโภคทั้งปุปราการมนุษย์ตีไปคือถ้าเชียมนุษย์ปลายมนุษย์ปลายนี่น้องสระนาภูมิน้ำเนี่ยมนุษย์แต่ที่มันสอบเตะไอ้ป่าแต่มนุษย์ปลายนะมนุษย์ตีใบคือมนุษย์เดรัจฉานโยมเงียนเมื่อเดรัจฉานเคยกู้ในกระใบเมียนปัญญานะอัตเตไม่รู้จักคุณก็เชียมนุษย์ไว้อัตเตอร์กันเลยเป็นมนุษย์เด็กบอกแม่น่ะมนุษย์เทวดานั่งมนุษย์เชื่อมนุษย์นะไอ้พอมนุษย์ปีเดียวคือมนุษย์อันทอยเท่าเทียบเสียทีกว่านี่สมอายุเมียเฉลี่ยกันนี่ไม่กล้าเชื่อมนุษย์ให้เราอัดโดยเนี่ยทีมาในสำรันโยมเยียตรุกเนี่ยแต่อ่อนนี่แต่เมียนโพกตรับเมียนสมบัติพระปรากรุกรันใจกับเลขมือเตียนก็ช่วยสัมตรอดประสังเอาชีวิตเนี่ยแต่ที่คืนเนี่ยได้เมียนปัญญาหาเมียนปนชักที่ดาวสัมพันธ์โยมเยียทรับบริจาคเตียนที่อาไตตะเอาพอมันโกงสัมเนี่ยบางนั่นจะมอปีแหกจังปีนะไอ้แหกน้องลูกไก่นิดเมียนสมบัติครับเมียนปัญญาปีอาไตตะมาบานบริจาคเตียนจังปีหมกโบกเนี้ยบานสมบัติระบายโยมเนี่ยจะบราการเรียนละในเชียปนเดการว่าผมคนเชียบรมทุได้ลูกตราสำแดงอาศัยเหตุนี้สมอัญโยมเนี่ยปนตบาลสารครูครูผมอาเต็มประสังประครูสมุอนุควันที่เจ้าอัตการในใดสมเพื่ออย่างนั้นก็เอาสามในโตเนาะเอาปานศึกษาเรียนโสตสันสัมปัญญาดำไปเอาเตเจียรัตนะสังฆรัตนะดาประสาได้สาปัญญาตะควาปัญญาให้อัดประสาเตวิสำหรับยืงเช่นนี้อภิบาลเขาส่องกับไปตาปันดอยตุกไอ้ปูนี่หลงงคลาวปูไอ้กระไดยิงยมปมราเรื่องไอ้ไทยวัดไทยอารามไอ้พนักอัดบานประยอยไอ้เด็กเราเอาศึกษาเรียนโซเราขนมปีนี้นะบอกที่เขาได้บูหายตระนาเรียนศึกษาประเทศวินัยจมวยอภิเชียปรำชนำเราปรำชนำใจเธอใจวินัยย้ายปานตัวเรากันไล่ต่อตีนึกนับบริษัทปานก็ปรำชนำว่าซาปรำใจเธอใจวินัยมองบางมันเตือนทุกปรำภาษาเตอันอาจจะนวัดนาปานตุดนำเกี่ยมานนั่นเตเพราะอัจฉริยะนี้เปิดก้อนเชียตุดนำภาษาอัดปอนสัตอัดปฏิบัติเขาศาสนาเปิดก้อนอันนั้นจังบางโลกอันนปรำภาษาเวลาอาตมาสำแดงสำหรับผู้เด็กผู้ของศาสนาในโยมเงียตั้งนั้นนะอดอ้อยลึกมันนื่นละง่วงยมมาเธอเนี่ยดันนำกี่เท่บินในห้างไหนซ้ำไปแต่ปูรุ่ยหายที่โคนั่นบอยที่โคได้เฉียวฉลาดปรำชนะแจกดังตอนเราตีกราวบาทบอยที่โคได้ละง่วงเพราะมันเนื้อเวอแจกดังปัญญาแต่ปัญญาตอนซอยบูบานว่าซาปรามายอัดเจดังไออัดอาเชงที่อภิเชียเตตีเตตีบานเทพวินในห้ามตะการเต้าเน่าจมวยนึงอภิเชียมวยชีวิตบ่เปรียอภิเชียนึงโลกสกวดเต้าหรือโลเลียสิขาบัดสักเต้าครุนไอเนาะอัดเมียนตีเปิงไงโลไอสันลังมือตัวขางกราวเมียนวัดนาแต่เมียนประเทศละได้แจ้เธอวันนี้เอาตัวส้มนิสัยโชว์กองกรมโลกเกียรติหรือบำเมียนประเทศละเต็มเมียนอนุเทระได้ลูกเชียโปโฮโซลูกแจ้เธอนี้ตัวส้มนิสัยเราจะบอยโลกเกียรติอัดอ้อยเราดักแต่มันนี่ไอเนี่ยหามตักการก่อนส้มไปโยมเนี่ยส้มไปแต่เราจะบอยอภิเชียที่เขาได้ลงว้องลูกจังเท่ากันในกลุ่มกันภูมิให้หมดวันกุ้มเลียประอภิเชียหรือประเทศนั่น
แต่ខ្ញុំកណានេះសុំលាព្រះអង្គទៅកាន់ភូមិណាភូមិណាមួយដែលត្រូវព្រះឧបជាសួរថាអវសរទៅកាន់ទីនោះទៅជាមួយអ្នកណាលោកសួរអញ្ចឹងណាបើប្រាប់ទៅជាមួយបើភិក្ខុអង្គណាដែលលោកចេះធ្វើវិន័យលោកថាទៅចោលបើសួរថាទៅតែមនុស្សល្ងងនេះលោកអត់ឲ្យទៅទេអត់ឲ្យទៅតែការទៅឬភិក្ខុដែលល្ងងនោះទៅថ្វាយគុំលាលោកគ្រូទៅកាន់និគមបើឧបជាមិនបានសួរចឹងឧបជាក៏ត្រូវបាត់ដែរនេះទោសភិក្ខុល្ងងហាមដាច់ខាតនេះយកមើលប្រពន្ធលោកហាមបញ្ញត្តិចឹងអាស្រ័យនេះត្រូវតែទំនុកម្រងព្រះអង្គឲ្យរៀនសូត្រឲ្យចេះដឹងព្រោះយើងនេះគេសង្ឃបិតានេះគេគិតតាំងពីចៅអធិការឧបជាមន្ត្រីសង្ឃស្រុកខេត្តក្រុងឲ្យទាំងអស់ជាឪរបស់ព្រះសង្ឃអត់មានម៉ែទេញោមសង្ឃបិតាត្រូវទំនុកម្រងឲ្យចេះដឹងលើកបើភិក្ខុសាមណេរជាសាសគាត់ចេះពួកនោះជួយត្រង់ពុទ្ធសាសនាឲ្យគង់វង្សបានណាកណាអញ្ចឹងឲ្យបប្រតិបត្តិទៅតាមធ្វើតែពួកនោះល្ងងឲ្យប្រកាសជានេះបំផ្លាញសាសនាព្រះសម្មាសម្ពុទ្ធលោកជាករួយតាសាសនាតថាគាត់គុំកើនរុងរឿងក្តីឬក៏អន់ថយវិនិច្ឆ័យសាបសូន្យតែមានអ្នកណាទេតែកូនតថាគាត់នឹងឯងបើកូនតថាគាត់នឹងចេះដឹងមានបញ្ញាស្គាល់វិន័យក៏លើកពុទ្ធសាសនាឲ្យខ្ពង់ខ្ពស់ទៅបរិស័ទហ្នឹងហើយបើកូនតថាគាត់ល្ងងហើយនឹងឯងបំផ្លាញសាសនាតថាគាត់នោះឲ្យណោចអស់ទៅហើយប្រយ័ត្នណាព្រះអង្គព្រះសង្ឃជាបុគ្គលដែលបរិស័ទគេជឿណាព្រះអង្គគេជឿណាតែព្រះអង្គដាក់នាំផ្លូវខុសគេជឿទៅតាមនឹងឯងណាព្រះអង្គដាក់នាំផ្លូវត្រង់គេជឿបានណាប្រយ័ត្នអ្នកដែលបួសហើយប្រព្រឹត្តប្រតិបត្តិប្រជាធ្វើវិន័យគេហៅថាមនុស្សចង្រៃក្នុងសាសនាបំផ្លាញសាសនាយោនេះអាត្មាសូមជម្រាបចឹងរួចវត្តដែលមានប្រសង់កូនចៅសិស្សគាត់នៅរៀនច្រើននេះបច្ច័យ4នៅលើញោមញាតទេណាបងតែលើញោមញាតជ្រះថ្លាបងជួយលោកបងដើម្បីឲ្យញោមញាតបើញោមញាតមិនជួយលោកបងលោកដែលធ្វើស្រែធ្វើចង្ការណាអត់ទេបងប្រសង់គឺរស់នៅដោយសារតែញោមញាតជ្រះថ្លាជួយទំនុកបំរុងនៅបច្ច័យទាំងឡាយ4ហ្នឹងដល់លោកបានលោកអាចរស់បានរួចព្រះសម្មាសម្ពុទ្ធលោកសម្ដែងប្រាប់ថាពួកបព្វជិតនិងក្រហមទាំងពីរពួកបព្វជិតគឺអ្នកបួសក្រហមគឺញោមញាតលោកថាបែកបាក់គ្នាអត់បានទេញោមញាតត្រូវតែអាស្រ័យគ្នាទៅវិញទៅមកឲ្យជិតស្និទ្ធយ៉ាងពេលលោកប្រាប់ថាពួកបព្វជិតនឹងបានទទួលចៃវរបច្ច័យបិណ្ឌបាតបច្ច័យសេនាសនៈបច្ច័យនិងគិលានបច្ច័យដែលជាគ្រឿងបំបត្តិនៅសក្តីអន្តរាយមិនឲ្យកើតមានដល់អ្នកបួសខ្ញុំនិយាយថាអត់បួសដែលនៅបានណាអត់បួសទេសត្វអស់លោកសំអស់មាននៅទេនេះបានសំខាន់ណាស់វិញសម្រាប់ព្រះសង្ឃទៀតលោកសម្ដែងធ្វើប្រាប់ញោមញាតអំពីពុទ្ធសាសនាសិលសមាធិបញ្ញាញោមញាតចាំបានចេះដឹងហើយយកទៅបប្រតិបត្តិពោលដើម្បីឲ្យបានទៅកាន់សុគតិនិងឋានសួគ៌ដោយសារព្រះសង្ឃមនុស្សទាំងពីរនេះមានគុណដល់គ្នាទៅវិញទៅមកញោមញាតបែកបាក់គ្នាអត់បានទេណាបងត្រូវឲ្យរួមរកសាមគ្គីដល់គ្នានឹងគ្នាបើសិនណាអស់ប្រសងឲ្យពុទ្ធសាសនាអស់ហើយណាញោមញាតសប្តាហ៍ញោមញាតឃើញប្រសងដល់ឲ្យស្គាល់ដល់ពុទ្ធសាសនាពុទ្ធបរមគ្រូបរិនិព្វានផុតហើយព្រះធ្វើនៅតែក្នុងគម្ពីរបត្រៃបិដកណាចាប់បើប្រសងអស់ទៅទៀតសូត្រឲ្យពុទ្ធសាសនាសំណាញ់មានប្រសងសមតិសំដែលយើងក៏លេខឃើញស្គាល់ល្អប្រសងជាសច្ចៈបុត្រអ្នកត្រង់ពុទ្ធសាសនាជ្រះថ្លាបានធ្វើឲ្យពុទ្ធសាសនានឹង
អត់កងវងនៅសាបានយោនីក៏អស់ប្រសងអស់ហើយក៏លលីសូនហើយបើចប់ព្រះសង្ឃជាហេតុដែលធ្វើឲ្យយោនីនេះស្គាល់ពុទ្ធសាសនានឹងសូមឲ្យយោនីពោជ្រះថ្លានឹងប្រសងនឹងសូមឲ្យជួយជ្រុំជ្រែងយ៉ាងហើយញោមញាតរកគិតទៅហើយមុនមកទេសនាមកកោសរូបទៅពីឯងឲ្យជាមនុស្សសោះមែនទេញោមរឿងពេកអាត្មាប្រាប់យ៉ាងបងអាត្មាមកជីវិតរបស់អាត្មានេះហើយអាត្មារស់រៀនមានជីវិតនៅក្នុងឯសាញោមញាតទាំងអស់នៅក្នុងទឹកដីកម្ពុជានៃចិញ្ចឹមអាត្មារស់រៀនឯសាញោមញាតមានសទ្ធាជាថ្លាជួយចិញ្ចឹមអាត្មាអរគុណដល់គុណញោមញាតណាបងញោមញាតឈប់ពួលហើយបងអញ្ចឹងមកទេសនាសូមឲ្យយើងជួយទំនុកអំរងព្រះគ្រូសមុខអនុព័ន្ធផងព្រោះលោកមានកូនចៅច្រើនឲ្យលោកចិញ្ចឹមឲ្យរៀនឲ្យសូត្រឲ្យចេះដឹងមានដល់សាលាណាថ្នាក់ណាឆ្នាំណាហើយរៀននេះសាលារៀននេះមានទេមានណាឆ្នាំទី1ទី2ហ៎ទី3មានអត់ទេរៀនទៅមកដល់ឆ្នាំទី3ប្រឡងអនុវិទ្យាល័យហើយទៅប្រឡងនៅសៀមរាបណាទៅវត្តអាត្មាទទួលទាំងអស់ឲ្យទៅទទួលប្រអត់ប្រកាន់ទេប្រជាស័ក្តិបុត្រដូចតែគ្នាទេបងស្រឡាញ់រាប់អានគ្នាទាំងអស់សាលាពុទ្ធិកបាអាត្មានឹងមានគ្រប់ខេត្តទៅរៀននឹងបងសំណាក់សំដែងគ្រប់កើតមានតាំងពីព្រៃវែងស្វាយរៀងចេះស្ទឹងត្រៃទៅរៀនទៅប្រឡងចូលអនុវិទ្យាល័យណាហើយមានវិទ្យាល័យហ្នឹងរៀនចប់ហ្នឹងហើយឆ្នាំនេះបំណងនឹងបើកមហាវិទ្យាល័យទៀតហើយដើម្បីជួយបន្ធូរការតានតឹងនៅក្នុងទីក្រុងភ្នំពេញណាបងបញ្ចិនកចានវត្តពេលនេះទៅជំនាញនៅអាកាសនេះឲ្យបន្ធូរទៅតាមខេត្តឲ្យជួយសម្រាប់អញ្ចឹងវិញម្យ៉ាងទៀតសម្រាប់ព្រះសង្ឃនាយកថ្មីនេះព្រះអង្គឲ្យព្រះសង្ឃទាំងអស់ក្នុងកម្ពុជារដ្ឋនេះជួយសម្រាប់រឹងការសិក្សាប្រការសិក្សាជាខ្នងរបស់ពុទ្ធសាសនាធ្វើឲ្យពុទ្ធសាសនារឹងមាំបងនេះនិយាយសម្រាប់ខាងព្រះសង្ឃសម្រាប់ញោមញាតិពុទ្ធបរិស័ទធ្វើម៉េចដែលមានកូនប្រុសកូនស្រីដែលនៅក្មេងតូចតាចនឹងរៀនសូមឲ្យជំរុញកូនឲ្យរៀនឲ្យបានឆ្លងដល់ត្រើយនៃបញ្ញាត្រើយត្រាននៃវិជ្ជាត្រើយត្រាននៃវិជ្ជាគឺយកបណ្ឌិតឲ្យបានមានឲ្យកូនប្រុសលួងលោមយករៀនឲ្យបានបណ្ឌិតកុំឲ្យលះបង់ការសិក្សារៀនសូត្រព្រោះបណ្ឌិតនេះជាវិជ្ជាដែលខ្ពស់សម្រាប់នៅលើពិភពលោកសប្តាហ៍នេះយើងនិយាយមើលប្រទេសណាក៏ដោយគេបង្កើតសាលាឲ្យប្រជាពលរដ្ឋគេរៀនទូទាំងប្រទេសដើម្បីឲ្យប្រជាពលរដ្ឋគេមានបញ្ញានេះបានខ្ញុំព្រះរាជាណាចក្រកម្ពុជាយើងនេះរដ្ឋាភិបាលលោកបង្កើតសាលារៀនឲ្យមានគ្រប់តាមភូមិតាមស្រុកដើម្បីឲ្យប្រជាពលរដ្ឋមានបញ្ញាបើប្រជាពលរដ្ឋល្ងងខ្លៅហើយរាជរដ្ឋាភិបាលអភិវឌ្ឍស្រុកទេអត់ទៅរួចទេបើទៅមិនរួចទេចុះបើប្រជាពលរដ្ឋចេះដឹងហើយខ្ញុំមានមើលតែនៅស្រុកបឋមខ្ញុំមានបរិស័ទគេចេះដឹងអ្នកញាគេកសាងជីវភាពគ្រួសារគេផ្ទះសម្បែងគេអាហារគេក៏ល្អស្អាតមហូបអាហារគេមានប្រើប្រាស់គ្រប់គ្រាន់មានយានជំនិះគ្រប់គ្រាន់ដូចជាកសាងប្រទេសក៏គេធ្វើស្រុកបឋមនេះឲ្យវាទៅជាក្រុងខ្ញុំមានផ្ទះថ្មមានវិឡាអីគឺរបស់នោះឯកជននេះគេកសាងដូចជាជួយកសាងប្រទេសឲ្យគុំខាងលូតដល់ចឹងប៉ុន្តែសំឲ្យយើងឯកជនវិញយើងមានគិតមើលប្រពន្ធលោកថាបញ្ញាលំអចុងក្រោយទេប្រពន្ធត្រូវមនុស្សរៀនយើងមានមើលប្រទេសណាក៏គេបង្កើតសាលារៀនឲ្យរៀនឲ្យស្របទៅតាមពុទ្ធដីការបស់ប្រពន្ធហ្នឹងបាននេះខ្ញុំមានគុំប្រហែលទេហើយបើកូនប្រុសកូនស្រីរបស់យើងមានបានរៀនយកបណ្ឌិត
bàn trong cái này hãy đôi chừng nhiều nghiên oi trâm oi sầm bắt oi kê mà nó vô sại nó tôi nhiều nghiên ăn pruy thế mà đó cái thôm là miền cung xóa mây bệ gì đó nhiều nghiên chặt trâm cái ai có miền cả cái chui thưa ở nhiều màn họ cái đấy vì đây mày ơi na chọn ở con thao kia tuần sau nhiều nghiên ta nhiều nghiên lư con này thưa áp bị bao cái rống cầm bàn nhiều nghiên sẵn lạnh con lư con này thôi cho bài khác cái tàu ăn uống chất này nhiều nghiên cho là con kính miền bánh nhà con cái thưa nó bàn con sẵn nó bàn con kê tên mày áo ăn lư con bằng tóc bàn được nha ta vào xong cho việc và nhiều nghiên chọn ở con thôi cho mình trai rê cha rất mình trai sao vậy ôi riêng nó bảo riêng ai là bàn mình biết cái rô bàn con kê tên sempat terbiasa ke roba nau nang panya nang ai những som ở nhiều địa chếp cầm lấyในปัญญาเปิดชีวิตแก่บ้านสอบสู่สุดใดไอ้คนประการบอกว่าคนเราสมได้เราทาปุกลได้เมียนปัญญาส่มไปมันเมียนกรับซักก็รอดเอามานั่นนั่นnhiều nghiên mà cái yêu bánh nhà này tổ rô trâm rô sâm bát rô yêu sẵn nâng bánh nhà đó trong bộ quân là nguồn ọt bánh nhà xong mấy miền trâm có rô nâng màn thế nhiều nghiên tục trâm sâm bát nâng oi côn và con là nguồn ọt bánh rì sô đấy thế và nhiều nghiên liệt bằng lô cơ sạp ở đó là côn ọt đừng thư ấy thế rồi mày ở nấu bò phụ bò hái bò phụ mày ở cái đầm ở bò phụ đó ở bên mày ở cái nào nấu bài ở thứ tiền anh cho trâu luộc sập bát nấu chừng cá đầm bút đầm ấy nó có thấu miên chừng cá tôm chừng cá ở có là mày ở nó ôm đôi chừng cá ở bên mình luộc yêu mà thứ tôn rosi đây nhiều nhiệt luộc yêu mà si cho mà ta là ở sạp miền miền bánh nhá và cái quả tốt cái luộc đây chừng cam cái tớ cái vô tâm tốt mô phần ri là bò cái kia rồi là bò chứ rồi sau đó miệng là ngon và luộc hãy xì ra ở nếu một con lù sầm đai thì con này bánh nhà nâng tô này ọt bánh nhà lúc bình cho lại nhập không bây giờ lại dân đang không rồi cho bà mà nô này đang là ngon mình một con lù sầm đaiถ้าบุคคลได้ทราบโซนจากปัญญาต่อประเสริฐสมไปชีวิตรอดเราเนี่ยก็อาจมาสาวเต้บุคคลลูกปรับอย่างชีวิตเราก็ล้วนเราไม่ជួบนั่งสึกได้ต้มนั่งสึกได้กระเดากระหายนั่งสึกได้ทนังทนะนั่งสึกได้จึงอีดจึงอ๋อนงชีวิตได้รอดเราฮอดเราทั้งไงสลับเนี่ยสบายนะบาเราปริกบ้านเงี้ยเราเงี้ยว่าปริกบ้านไงเนี่ยว่าใส่ไอ้ชีวิตมีอะไรเรื่อยนะเช่นชีวิตพลวนไอ้พองเช่นปกป้องพองมันไอ้พองเช่นโกนพองนั่นละเห็นละพองแต่สมบูรณ์ทอเอาก็เปลี่ยนบ้านละอ้อไอ้ปลาหนังกี้โม่อาหารก็เหมือนบ้านช่างตีซ่ากี้ทานก็เป็นบ้านละอ้อแต่ซ่าชื่อไอ้ก็มันนั่งตะเคียบมาเลยนะก็เราเคยเนี่ยมีตระปัญญาเคยปราบปรามตลอดโยปัญญามาปราบแต่ชีวิตน้องเนี่ยประกอบในสิ่งใดตุกเราโหดเราไทยสลับเนี่ยละงวงนั่งเราสลับให้อดรู้กลุ่นเดียวเนี่ยก็พวกเราเรียกต่อการนำไปยภูมิเนี่ยเรียกต่อการนำไปยภูมิเพราะเหตุไอ้โยมเนี่ยมโนตะกรอยลุยเจ๊ก็ลุยก็เป็นเพื่อจะได้ได้ลุยตรับกันนะเบาปรับตรับสมาธิก็เบาสำหรับสั้นเช่นชีวิตก็สำหรับจะได้ยาวละพอสำหรับมันเตียชิรุโกลวกสัตย์อำเภอเตยอำเภอนั่งไอ้เดินนำเนี่ยเดินละงวงสำหรับให้ตัวการนำไปอยู่ภูมิเดียวว่าปกป้องลูกสมได้โตเจ้าปีประกาศแล้วซอยตกให้ปฏิการมาปกป้องมันเชี่ยกรรมที่พ้นอาตมามันสำได้ไอ้ช้าจ้องสำได้คือปัจจัยปูนยังไอ้ปรับโยมีก็ต้องเอาปัจจัยปูนยังเมียนเอาตุกตูดมนุษย์ชราหน้าแต่ละมองหายคุยกับมนุษย์เช่นยังไงเอามนุษย์สบายเรื่อยเพราะ
បញ្ញារកត្រឹមសម្បត្តិបាននេះជាពុទ្ធិការបស់បុគ្គលញោមញាស្ដាប់បានទេពីយ៉ាងនេះស្ដាប់បានទេហ៎អាត្មាខំស្រែកដល់ហើយញោមតែញោមស្ដាប់បានក៏នេះអាត្មាសម្ដែងទៅបញ្យល់ញោមឲ្យធ្វើប្រយោជន៍បច្ចុប្បន្នឲ្យសម្រេចសិនបើបានទៅសួរនេះទៀតណាទៅតាមពុទ្ធិការបស់ពុទ្ធលោកសម្ដែង5នោះក៏ញោមមានចាស់ពីមុនក៏ងាប់អស់ហើយតែកាន់ពុទ្ធសាសនាអត់សូវដឹងអីទេញោមមានកាន់តែជំនឿមិនថាពុទ្ធលោកបញ្រៀនឲ្យធ្វើអីខ្លះអត់ដឹងទេបងនេះបានអាត្មាមិនបណ្ដោយឲ្យញោមមានអីទៅកាន់លោកខាងមុខទៅតែមិនដឹងអីយ៉ាងទៀតទេមុនទៅលោកត្រូវដឹងធ្វើរបស់ពុទ្ធឲ្យច្បាស់លាស់សិនណាបានអីទៀតទៅធ្វើរបស់ពុទ្ធជាលោកសំដែងសិតតែមានហេតុផលញោមមានពុទ្ធលោកបញ្យល់ពីហេតុផលទេហើយញោមមានអត់ជឿហេតុផលទេទៅជឿការបន់ស្រន់ហើយខុសជឿហេតុផលបានត្រឹមត្រូវហេតុគឺទូកម្មដែលយើងធ្វើអាបានញោមមានអានឹងហេតុផលហ្នឹងចេញពីកម្មមកព្រោះយើងในการពុទ្ធសាសនាយើងជឿថាជាបុគ្គលដែលជឿកម្មនិងផលរបស់កម្មទេបើមិនប្រាប់ចឹងតែយើងមានអត់ជឿផលរបស់កម្មទៅជឿណាប្រទេសតាពេញទឹកពេញដីទៅវាខុសអំពីពុទ្ធសាសនាបានអាត្មាសូមបញ្យល់ញោមញាតណាញោមញាតឃើញផ្កាឈូកនេះផ្កាឈូកនេះជាផលទេណាញោមញាតការឈូកមិនមានដើមវាជាហេតុបើមិនមានដើមទេក៏មិនមានការឈូកដែរនេះក៏ពុទ្ធលោកបញ្យល់ចឹងរួចអ្នកនេះនិយាយពីធម្មជាតិសង្ខារដែលអត់មានវិញ្ញាណចុះសង្ខារដែលមានវិញ្ញាណដូចជាពូជមនុស្សយើងយល់មានvì muốn nhôm nhiệt ở đây yol để bằng anh em tham gia phẩm cơ ao ăn tham sân đây prat nhôm ở yol nhiệt luôn dương côn đấy na chỉ côn bao mai áo chỉ phòn là nhôm nhiệt lâu ở cung này mà đai chỉ hai nó nhôm nhiệt vâng miền hai thế ở miền phòn thế luôn dương đây chỉ phòn việc tập lập tôi chỉ hai bên mang côn dương chỉ phòn con là chia phật ta lấp tới chia hai cái màn cháu chia phật rồi đấy cháu chia phật ta lấp hai cái màn cháu tuôn chẳng bao tàu lửa lô cung này mà đây chia hai bằng ca dương cất chia phật rồi bao mai âu gần nào to cái này mà này ta chỉ biết là nó cái sâu chênh thì cái này to mau bao anh ấy sao bao nhiêu nghe giòn chẳng bao rồi pui rồi bao nhiêu nhưng đã đăng tình là nà tăngពីមនុស្សនៅលើទឹកដីកម្ពុជាយើងពីពុករេប្រវត្តិសតទៅពូជដូនតាយើងហើយនេះអាត្មាបញ្យល់នេះបើមិនមានពួកនោះអត់មានយើងទេណាបងនិយាយពីហេតុផលដែលប្រពុតលោកបញ្យល់ញោមដែលបានគិតថាមានហេតុផលแล้วខ្លួនយើងទៅដើមញោមនិយាយតែបានគិតទេហ្នឹងអត់បានគិតទេតែបានអាត្មាប្រាប់តែហ្នឹងហើយបានថាការឧទ្ទិសបន់ជូនដល់ទៅញាតិគេមិនអោយឧទ្ទិសទៅប្រពៃសន្តានទេញោមញាតិសូមអោយឧទ្ទិសកុសលផលបុណ្យដែលខ្ញុំបានធ្វើឲ្យជូនដល់ញាតិខ្ញុំសពគ្រប់សន្តានទាំងអស់បានត្រឹមត្រូវញោមញាតិតែពីមុនមកញោមញាតិឧទ្ទិសបន់ឲ្យតែញាតិប្រពៃសន្តានទេចាសន្តានទី8ទី9ទី1លានមិនអត់ណាយើងគេគេមកចាំទទួលយកអំណោយទៀតដែរបើមកដល់គេថាគេឲ្យត្រឹមតែប្រភេទសំណានអាមិនមួយមិនហូរទឹកភ្នែកហាមគេមិនឲ្យញោមអត់ចាប់តាំងពីពេលទៅញោមផ្សាយកុសលផលបន់ជូនដល់
nhiệt từ cá sắp trong sân đàn từng à mà nó nhiều nhiệt thà mà chui đập bay ơiจะโดนจะตามในกับบ้านตัวตูนพอและบาธรรมามันจะเรียกโยมได้อัดทั้งไอเนี่ยสันดานที่มันเป็นที่มันไปแต่ว่าโยมอาตมาสมัยจะโดนจะตามแล้วก็อาตมามาเป็นโยมก็นั่นเป็นเรื่องยังเนี่ยการพุทธศาสนาแต่มันย้อนให้ย้อนพอเลยย้อนแจ๊แต่ทั่วเต้าตามแต่จำเนื้อต่อแต่ที่นี่นั่งพอว่านั่งเธอไอ้ต่อหรือเธอระบอบปนเปรสมาสัพพนี่โยมเนี่ยชมาสู่ตีมวยก็สู้ทางเปรเธอนั่งพุทธวจนะประมาณนั้นโยมเนี่ยพุทธวจนะนั่นคือเปียตูเมียนปรินประดาวระบอบประปนก็เต็มอ้อเขาพุทธวจนะหายนังเปรียบปรยัตเธอปรยัตเธอนั่นคือพุทธวจนะหนึ่งไอ้แต่มาในโยมเงียนพุทธวจนะคือต่างออกปรยัตเธอคือปลายมาตัดทฤษฎีปรยัตเธอคือเปรียวินัยเปรียโซดเปรียอภิธรรมต่างออกกับปรยัตเปรียเธอเมียนไปปรยัตเธอมุ้ยปฏิบัติเธอมุ้ยหนึ่งปฏิเวทเธอพุทธศาสนาตราเรียนปริยัติเอาใจสั่นเติบปานปฏิบัติโดยแต่ยังเทียบมาแต่ยังเรียนเตียนเราไอ้ดอลยอดแต่เตียนกี่เธอไอ้กระเตียนเมียนปีมวยมิสเตียนมวยทำปเตียนมิสเตียนคือกี่อ้อยเตียนไปใจบุญนั่นอย่างเงี้ยไปใจบุญมิสเตียนทำมาเตียนเนี่ยทำมากับพวกมาแสดงปรัชญานั่นน่ะเราไอ้ย้อนอย่างสั่นบอกไปบริณที่เซลพรำเมียนสิขาปัดประมาณเรียนอาชีพอย่างสันนันยงเงียดนักการปริยันลูกจึงเอาปรับเดียสาสัตย์ไงสัตย์ทฤษฎีเงียบเงียบมาสัตย์ไงที่เธอไอ้ที่ตัวเรียนทฤษฎีก็แบบนี้มันนั่นนะที่จังเธอครูเป็นเรียนแต่เป็นเรียนกาเต้บันไดจังเธอครูเรียนเราเรียนก็รู้ก็สอนสั่งอันนั้นปริยัติทฤษฎีใหญ่พออันจังเราตัวเรียนไปพบโลกเปิดตัวตามเราปนในการเราก็ปนตัวพอปนเต็มเต็มพอบางจังเรียนเป็นยังจังทำเป็นสลังดิเจเราตัวเรียนไปเชียเป็นสั่งบางเนี่ยฉบับเราตัวเรียนฉบับสั่งเมเทวีเราตัวเรียนเมเทตัวเรียนปริยัติอะไรเรียนทฤษฎีอะไรเนี่ยปนโลกสมได้ปราบแต่ยังไปพบโลกติดเปิดโดยแต่ปนโยมเงียนนาวสระอเมริกนะนาวสระอเมริกก็เชียงกัดสอบบำบัดตัวอบรมปิศลาไปกิปรินกัดสอบแต่ตัวสมฉบับเบอร์ห่างกัดสอบที่อ่อนๆได้นโยมกิไปยันจังนะยังสมเบอร์ห่างกัดสอบแต่ดักอสัญญาปันไปยืนเอตรีนไอ้ที่มือแต่ยังปันตรีนกัดสอบไอ้เตรียมเต้าอ้อยบ้านรัฐที่อนุญาตอ้อยยังจะกันไม่ยังที่ไปเชี่ยปรับบ้านเลยโดยเยียนไอ้เรียนแก่สมเพื่อแก่ไอ้ถ้าจะโจสลาเรียนสันเอาเช็ดดังวิเชียได้เต้าแก่สมเพื่ออย่างไม่นั่นก็บางทีสมฉบับที่อ้อยเปล่าไม่ได้ยังเจนไม่เคยตะบางบ้านนี่เชี่ยปุ่นในการบอกปุ่นในทางเรียนปริยัติบอเรียนทฤษฎีอย่างเช่นบ้านตัวเธอป่าก็ใช้หายเก็บปะในบ้านปะเดี๋ยวมาคืออนุวัตสัตว์ทั้งหลายkitaอนุวัตก็อนุปะเดี๋ยวมาคือไอ้บ้านพอกับปะเดี๋ยวเวทพอเช่นที่การปะเดี๋ยวบ้านนั่นอ่อยมาไม่รู้สมได้ปริยัติปะเดี๋ยวมาปะเดี๋ยวเวทเพื่อเธอเมียนไปเราไปเชี่ยวเราโลกโดยตะเกียงโยมตัวเรียนทฤษฎีโยมมาอนุวัตกับบ้านพอลมาเพียทฤษฎีเด็กรุ่นเรียนไอ้ก็เนี่ยสำหรับปัตนาเมฆพอสู้ดิเปลี่ยนก็ตรัสแต่เมื่อโดยที่นี่อย่างใดพันเตอร์รวยนี่สมอายุเยียนอย่างไรนี่เชื่อนี่เชื่อพุทธศาสนาสัตว์ไอ้บุคคลลูกเป็นเรียนพอนับปีมุดมาโยมเมียตัวย่อเลยนะพออัดดังเองสระปาในโยมเยียน
อันนั้นจะให้ปารยันปฏิเวทคนนี้ปนังในโยมเนี่ยชงอาธรรมสลายนะบ่โดยพุทธวจนะคือที่สรุปต้องเอาให้เปียตูเมียนเป็นประดาวเปียตูเมียนประดาวยังตัวเรียนก็เอาปารยันตัวเรียนเปียตูเมียนเป็นประดาวเอาเช็คกันสันบ่จังได้ปนังในโยมเนี่ยพระมุตมวยเตเปล่าเรื่องมาย่างเตียนโยมเยียดพุทธบริษัทต่างเนี่ยการพุทธศาสนาเนี่ยอัดเศร้าชื่อบุปผเตนมาเนี่ยแต่ชื่อแต่โยมมวยแต่โยมดังนะโยมแต่ที่มันดังนั้นก็ชื่อเขาธรรมกันโนนะบางไอ้นะเลิกเรื่องน้องมาปรับเปลี่ยนแต่มาเนี่ยโยมเยี่ยเฉลียตลาดน้องพุทธศาสนาเมียนพุทธรัตนะธรรมรัตนะสังฆรัตนะเชี่ยมูลฐานเชี่ยครึ่งระบบพุทธศาสนากิตเราปัญญาโยกพุทธประเทศประสังเชี่ยวัดหกที่เพิ่งสมาดอยอายุชีวิตกิที่เพิ่งใช่จะอาทิตย์เพิ่งไอเดโยมเนี่ยผู้เปรียมผู้ศาสนาเปรียมผู้นิครนอันเยเดรไทยเราสระเปรียเราชมพูทวีนดังแต่พอคนลุตราดังหลังลูกเป็นย้อนแล้วไปให้พรเลยไอ้ป้เป็นย้อนให้พรหมดนะพุทธศาสนาเราเป็นย้อนให้พรที่สตับปานที่ย้อนที่กเวญลัทธิปกิจารออกเนี่ยการศาสนาเปรียบก็ชมเชื่อเทวดาเนี่ยการในต้นเนี่ยได้แต่ยังก็เล่นปฏิบัติตามที่ไอศาสนาปอกล้วนที่ชมรู้ยาหายกิสมาเตียนกิสรับเธอปกปนยอดชบาหายกิสไรทั้งเป็นโกดำในจำราไหนเธอได้บอกอังสมได้ในชบาคือยอดลายป้านู้ชบาคือเป็นนะปกอนนะท่านนี้อัดเมียนไอสเปลเตสปานเชริญาติโปทำเด็ดโดเจียเกงาละบอเด็ดกับอันเมียนมุกลังเลยยมเย็ดกับออมชนะยัดเลี้ยงประมาณก็บอกอันโชว์ตึงดับงาแล้วต้องเลี้ยงสระโชว์แล้วปัญญาการคนเราสาวเต็ดโดเจียเกตัวเตี้ยนวัดโหดได้กิโครบยมโยไอตัวโครบละบอนั้นตัวเตี้ยนกับกระโรบเลยเจ๊ขึ้นละบอได้โครบคนเราสาวโดจะเกิดปรับเพลาบางมโนนั้นดาววงเวียนเพลามันดังตึงนั่นแต่ปรับแล้วยอดตึงหนังมาไรก็เชิงตะบงผมเราสาวโดจะเกิดอัดเพลิงตัวโตรผมเพลิงขนมตีแดงงงเงินสำหรับอันเนี่ยเมียนพระเจ้าเคยรู้ขนมตีเงินถึงมาจะสว่างนะแต่อย่างน้ำนิ่งประโกดดำในจำรานชมพระอังยอดจะบาหายชมพระอังส้มดาลในประโกดดำในจำรานพองดาลส้มดาลในประเทศพองดาลประสังพองเจติปังตีระลึกอันนี้จะปัญญาทวายขลุ่นนั่นโยมเย็นเป็นเรียกบางละทิจ่าเจ้าตัวกันยกปรัตนะไตรตีปังตีระลึกสมาร์ทอยจีเวนจังปานโยมเนี่ยการพุทธศาสนาเราตัวตีปังนะครับได้ปาไตรสรณคมอ่านเตะก่อนนะโยมเนี่ยสัสโสตินัตถิเมสรนังอัญญังพุทโธเมธัมโมเมสังโฆเมนะจ๊ะนะรัตนะดอติคราวที่พระพุทธเจ้าประสานช่างพระอังมันโยกบอกที่เปิงลายที่เปิงโยกพระพุทธเจ้าสร้างที่เปิงสมาธิอายุเกี่ยวกับปัญญาโนพระพุทธเจ้าว่าประหยัดดำเนินเพลเนี่ยมาเป็นนึกพระพุทธเจ้าประสานเลยนะพอนึกตาดองก้าวเดือดตานักไตรสรณคมเนี่ยโยมเย็นอันนี้ทำอะไรจนโยมเย็นก็เหาะพระพุทธเตียนก็โอ้โหงอนนั้นนะพอแต่ก็เหาะพระพุทธแล้วทำไมสันได้อย่างนั้นโยมเย็นแล้วทำไมเลิกเอาเตะห่อเอาใช่ปะขนมพุทธศาสนาหนึ่งพระสัมมาสัมพุทธโลกอัตมันอ้อยกำไรเทวดาเตนำมาเนี่ย
ព្រោះប្រពុតនឹងជាគ្រូទេវតានិងមនោញញឹមប្រពុតជាមនោបើគ្រូរបស់មនោគ្រូទេវតាទៀតសាសនាដទៃទេវតាតែគ្រូមនោញញឹមគេចាតែប្រពុតលោកមិនអោយតម្លៃទេវតាសួរថាមិនអោយតម្លៃទេវតាតើលោកអោយតម្លៃអីតែប្រពុតលោកអោយតម្លៃមនោព្រោះមនោជាហេតុញញឹមនេះសត្វបេក្ខភាពទេវតាហ្នឹងមកអស់ជីវិតទៅតែទេវតាលោកកែហេតុទេនាំញោមឲ្យធ្វើទានធ្វើសិលធ្វើភាវនាអត់នាំមនុស្សតែគឺហើយសម្រាប់ធ្វើអំពើល្អកម្មអស់ជីវិតទៅកាន់ទេវតាដោយស្វ័យប្រវត្តិហើយហ្នឹងទៀតទេវតាមិនអាចបន់ស្រន់ទៅបានទេណាញោមយើងអត់ទៅបានទេបងត្រូវតែយើងធ្វើកម្មខ្លួនយើងហ្នឹងឯងនេះបានពុទ្ធលោកអត់បានឲ្យតម្លៃទេវតាតែផ្ទុយនឹងញោមឲ្យតម្លៃទេវតាពុទ្ធលោកអត់ឲ្យតម្លៃមនុស្សយើងគិតមើលមកវាខុសពីពុទ្ធគាត់ថាទេវតាចាំឲ្យតម្លៃឲ្យតែមនុស្សធ្វើល្អទៅងាប់ទៅក៏ទេវតាឲ្យបងយ៉ាងអានេះទី1គេថាកម្មាវិជ្ជាកុសលចិត្តគឺថាចិត្តជាកុសលធ្វើទានសេបានចិត្តវាជាប់ជំពាក់នឹងកម្មគុណ5រូបសម្លេងក្លិនរសសម្បត្តិនៅជាប់ជំពាក់នឹងប្តីនឹងប្រពន្ធនឹងកូនទ្រព្យសម្បត្តិអីណាញោមនេះក៏កម្មគុណដល់អស់ជីវិតទៅកើតទេវតាក្នុងឆកម្មាវិជ្ជាសួរគឺទេវតាជាប់ជំពាក់កម្មគុណដែរគឺណាទេវតាប្រើសពុតខោអាវមកហូបអាហារមានប្រពន្ធមានកូនដូចតែញោមអញ្ចឹងដែរតាមមកញោមមើលទេវតានៅប៉ុនកូនដូចអានេះថ្នាក់ញោមញៀនដែរកម្មាវិជ្ជាទៅអស់ជីវិតទៅកើតក្នុងកម្មអាចចិត្តទី2ಯಾವរូបាវិជ្ជាកុសលចិត្តឬរូបាវិជ្ជាកុសលភូមិនៃចិត្តអ្នកដែលចម្រើនសមាធិអប់រំចិត្តរបស់ខ្លួនឲ្យបានសម្រេចបឋមឈានឡើងទៅគេហៅអបបនាសមាធិសម្រេចឈានទី1ទី2ទី3ទី4 5រូបឈានឬក៏រូបភូមិពួកនេះដល់អស់ជីវិតទៅកើតក្នុងព្រំឋានព្រំមានរូប16ជាន់ឋានព្រំមានរូប16ជាន់ឬមួយថ្នាក់ទៀតក៏អរូបាវិជ្ជាកុសលចិត្តអ្នកដែលចម្រើនសមាធិគេអប់រំចិត្តគេឲ្យគាត់គេមិនយករូបមកជាទីតាំងចិត្តយកអាកាសល្អแล้วទៅទេមកភាវនាដល់សម្រាប់ឈានក៏អរូបឈានឬអរូបភូមិអស់ជីវិតទៅកើតក្នុងឋានព្រំអត់រូប4ជាន់ព្រំមានរូប16ជាន់អត់ព្រំអត់រូប4ជាន់អូទៅ20ជាន់ព្រំអត់មានស្រីប្រុសទេណាញញអត់មានអេទេព្រំក៏មិនបរិភោគអាហារចិញ្ចឹមជីវិតដែរព្រំរស់នៅបានដោយសារបៃតិកម្លាំងឈាមនឹងជួយទ្រទ្រង់ជីវិតព្រំឲ្យរស់នៅបានហើយអត់មានភ្នែកស្រីប្រុសអីទេចឹងយើងមើលទៅណាបើមិនមនុស្សរិទ្ធទី4លោករិទ្ធ4លោកកតរៈចិត្តលោកកតរៈចិត្តជាចិត្តរបស់ព្រះសម្មាសម្ពុទ្ធនិងព្រះអរហន្តយើងជឿមើលបាទលោកកតរៈចិត្តគឺលោកកំចាត់កិលេសអស់ហើយអត់មានទេបងចិត្តរបស់លោកដោយសម្ពុទ្ធសស្អាតចេះចឹងយ៉ាងណាទៅជេរលោកក៏លោកមិនចេះครับយ៉ាងណាយកគ្រឿងអាវុធអីទៅកោះហែងគម្រាមសម្រាប់ក៏លោកមិនចេះអីអត់ភ័យទេយ៉ាងណាទៅសរសើរលោកក៏លោកមិនអតែរឿងអីដែលយកមិនខាងមិនភ័យនៅសេចក្តីស្លាប់អត់ថាពួកអត់មានកិលេសគាត់អត់មានកិលេសនៅក្នុងចិត្តចេញមកទទួលកិលេសខាងក្រៅផ្ដល់ឲ្យទៅត្រេកអរនេះក៏អត់នេះចិត្តរបស់ព្រះអរហន្តអញ្ញញគិតមើលមកទេវតាក៏ទៅពីមនោព្រំមានរូបក៏ទៅពីមនោព្រំអត់រូបក៏ទៅពីមនោព្រះពុទ្ធក៏ជាទៅពីមនោព្រះអរហន្តក៏មនោខ្ញុំអត់មានពាក្យតមកទេខ្ញុំគិតមើលមកតែអាត្មាលើកឧទាហរណ៍ឲ្យបើអត់មានទៅពីណាទៅកើតអត់មានស្អីទៅកើតជាទេវតាគឺមនុស្សហ្នឹងឯងបានពុទ្ធលោកសម្ដែងទៅនៅលើដីក្រោមមេឃមានអនាបកែដូចមនុស្សទេមានមនុស្សដែលបកែចង់ឲ្យខ្លួនឯងទៅស្អីក៏បានសាងខ្លួនឯងណាញោម
แต่โยมจังตะการเทวดาเพื่อต้องจัดเชื่อชอบกามาวิจารสู้แต่ว่าจัดกามาวิจารก็สอนจัดว่าต้องการเทวดาโยมจังตะการเจ็บปรุงจำรานเท่าอบรมจัดเท่าอัดบานสำรันรูปยันต้องการอาจจะการปรุงมารูปเพื่อครัวไอ้เนี่ยต้องบอกไอ้จัดหนึ่งกับการรูปไปเชียนแล้วก็จังไอ้ครัวไอ้เต้าเจ็บปนอบรมแล้วก็เครื่องได้กำจัดอะไรเนี่ยไอ้เนี่ยเซลกำจัดอะไรโกรธเกลียดสมาธิกำจัดอะไรแต่สอบจัดหนึ่งปรามหนึ่งไอ้ปัตเตอร์อย่างปัญญาเพื่ออายุจะบางเราเป็นน้องกองสังหารเซลสมาธิไม่นับนังอายุเยียดเธอเราบอกคนรู้สันได้ไม่นับนังแต่บางโยมมันปะเดบัดปนังทุกวันสอนอ้อยนายโยเตอบอกมันปุถุสมได้เธอปรับอนาถเป็นนิกะใส่ไทยทำมันนี่กับได้อายุก็ได้อายุเวงก็ได้เพื่อสมบูรณ์กายก็ได้สิ่งใดศพก็ได้ยศศักดิ์ก็ได้ทานสู้ก็ได้มันเมนเตอร์บานในกาบอนสรันเตกับได้โอ้อะไรชะมาเนี่ยโยมปุถุชนชะมาทำไมปานเตอร์ในกาบอนสรันเตเตอร์ในกาบเอกเดี๋ยวกาเวอร์กำเชี่ยบ้านเตอร์บานโยมชั่วอะไรบอกอาตมาความสนใจเธอเป็นโยมโยมร้ายเป็นโยมกลามุกสมาได้เป็นสบายใจอาตมาสนใจตามพุทธิการบอกพุทธอาเมียนไก่ชในประเด็นไอ้เต้นในโยมเงี้ยพุทธรู้สนใจยังไม่อาตมาสนใจปราบโยมเลยตรังนะเพราะได้เธอได้อาตมาสนใจเม่นเธอพาอาตมาได้ในโยมเงี้ยเธอเราบอกปุตเตแต่อาตมาจีเนี่ยคำมเราปุตน้ำปีเราบอกปุตมาปรับโยมเย็นพอปุตลูกประเดี๋ยวเปลี่ยนไปเนี่ยมันปรับโยมเย็นนะมันถ้าลูกพวกนั้นลูกปรับเตอร์ลูกปรับบริษัทเราลูกประเดี๋ยวเปลี่ยนไหนเธออาศัยเราเลยประสังพอตั้งอ่อนน้อยแต่สำแดงเธอปรับแต่โยมเย็นถึงอ่อนแล้วปนังอายุนี้อาตมาคอมสไลด์ปนังนั่งตึกเพลียงมึงพอเราเพลียงอ่อนแล้วก็เนี่ยจะเอาก่อนอัดปันทอยกาได้ตาล่างหน่อยเมื่อเจ้าเตือนเทศนาก็น้องกรรมวิธีบนระบอบประสังนันโยนี้พุทธบริษัทน้องไทยนี่อาตมาเทศนาในปังคอมต้องสระวิญญาณโยนีเดินยุบสำนักบ้านเราต่อเลยในป่อการที่บอลสมโพธิลองก่อนประเกณฑ์เปรียสังเกตประเดี๋ยอันนึงสระสุขวันเทวรีพุทธเทียปิสัยพร้อมเต็มเรื่องอัฐิเทียนระบบปการในชนต่างก็นวัดเทมระเรจิการามหาวัดปะนามก็พนมโอกาสนี่ก็โดยละมงกูสามตามการวิเลียอันยาเทียนมือเต้าก็โดยโยมเยียนอาจจะมีเพชราแต่สนับบานเนี่ยสนับบานเคยตึกมุกโยมเรียนเนี่ยสนับบานเคยสปสปนบ่พอโยมแต่สนับตันบานสู้กันเนี่ยต่อเตี้ยนะโยมเยียนนะป่าวชาวตระนาเนี่ยโดยภาษากาก็สู้อาตมาอย่างไอปีเปรียบเธอปีบริยักษ์ปฏิบัติอาตมาเป็นโยนกันอย่างก็ได้โยนก็เธอระบบปฏิเสธสมาธิปัญญาเนี่ยได้รมดักลุนรูดพิสังสารตรงไอ้ตกการเป็นนิเบียนบ้านพิเศษสมาธิปัญญาก็อาศัยในสมัยโยมคำบรมปฏิบัติเราเสสมาธิปัญญาเชื่อเมตเทียต่อประสาทแต่สมาสพุทธอุสมได้ทุกอายุปฏิบัติกรุณาก็เพื่อติสนาขนมกรรมวิธีบนไทยแน่กลมงผู้ซ้ำตามการวิเลียนนึงเป็นชอบหายแต่มุนนึงเป็นชอบเพื่อติสนาในก็ซ้ำเอาที่กุศลพอปอนจูนเราปปการายชวนเราปประกาศนาทบรูปโยมเยียตั้งได้เรียนรู้ตัว
សូមឲ្យលោកទាំងអស់អនុមោទនាទទួលកុសលផលបុណ្យដែលកូនចៅឧទ្ទិសជូននៅថ្ងៃនេះដោយទឹកប្រតិទឹកចិត្តរីករាយលោកអ្នកត្រូវការបការៈណាមួយក៏ចូលសម្រេចទៅតាមទឹកចិត្តរបស់លោកអ្នកទាំងឡាយនេះចោលម្យ៉ាងទៀតសូមជូនពរដល់ញោមញាតិគ្រប់គ្នាទាំងអស់ដែលកំពុងតែស្ដាប់ធម៌នេះពរដែលអាត្មាជូនញោមញាតិមិនជូនពរឲ្យច្រើនទេសូមឲ្យញោមញាតិចម្រើនលូតលាស់ដោយបញ្ញាស្ដាប់ធម៌ទេសនាយល់ហេតុផលយល់ហេតុផលហើយតែញោមមិនជឿហេតុផលទេមិនមែនអ្នកពុទ្ធសាសនាទេអាត្មានេះញោមអាត្មាលើកហេតុផលនេះផ្កាឈូកគឺមានដើមវាជាហេតុឬញោមនឹងមានម៉ែឲ្យជាហេតុហ្នឹងបងជឿបងនេះជាពុទ្ធសាសនាក៏ជូនពរយោញាតិចម្រើនលូតលាស់ដោយបញ្ញាដើម្បីត្រង់ត្រាប់ស្ដាប់ពធទេសនាឲ្យកើតបញ្ញាឲ្យយោញាតិតទៅមកក៏នឹងធ្វើទេសនាក្នុងឱកាសនេះក៏សន្មត់ថាចប់ក៏ដោយសង្ខេបតែប៉ុណ្ណេះឯងអេវ៉ាំង